ខ្ញុំអើយរបៀបពងើយពងើយហ្នឹងហើយណាក៏ហើយណាទៅអីទៅក៏អីទៅអាហ្នឹងអត់ល្អទេព្រះអង្គហ្នឹងជារឿងរបស់យើងគ្រប់គ្នាហើយការងារចឹងចឹងលោកអ្នកធំធំលោកគេហែល្អហើយការងារចឹងចឹងហ្នឹងវាតែយើងទេដែលត្រូវធ្វើចឹងចឹងណាប្រាប់លោកដែរតើលោកម៉ៅហ្នឹងសវណ្ណនីអីហ្នឹងហ៎ឲ្យលោកមើលការខុសត្រូវក្រោមកណានេះហើយដល់ទៅកណាប្រាប់ទៅបានពីរដង៣ដងអីលោកឈប់ធ្វើនេះគាត់ទៅឲ្យលោកវាយទៀងវាយអីលោកអត់នេះលោកម៉ៅហ្នឹងខំប៉ុណ្ណានៃកំឡោះហើយហ្នឹងប្រាប់ថាឲ្យមើលការខុសត្រូវខាងក្រោមកណាបើការការងារឲ្យលោកធ្វើអីអីធ្វើបានប្រហែលថ្ងៃបានប្រហែលដងឈប់ធ្វើទៅហើយចង់តាំងពីអបុកមកលើចូលមួយខែនេះអត់សូវយកចិត្តទុកដាក់អីមើលការខុសត្រូវវាគាំងវាអីប្រើលោកប្រើអីអត់នៅសំងំទៅកត់ក្នុងកម្មដ្ឋាននឹងរោទសមាបត្តិស្អីទេមិនទៅណាសមាធិកាត់ខ្វាវិស័យបាល់ឡាំងគាំងឧជុំករតិកាយយ៉ាងណានោះទៅការងារនេះអត់សូវគិតណាយ៉ាងមិនលោកសូវគិតឲ្យលោកខ្វល់ខ្វាយតិចពីកិច្ចការងារទាំងអស់ហ្នឹងយើងត្រូវខ្វល់ខ្វាយចឹងព្រះអង្គអីអត់ចេញហ៎មក3កន្លះអីទៅវាយគាំងទៅណា3កន្លះបើលើរងថ្ងៃនេះអត់រៀនទេណារៀនទៅព្រឹកក៏បានដែររៀនពេលរៀនព្រឹកនឹងរៀនមិនទៅទាន់ផងសូមបិទបើកបិទបើកមិនដឹងស្អីជាស្អីនេះនរគ្នាខំប្រឹងទន្ទិញធោះសោតណាពូថ្មីថ្មីហ្នឹងរៀនប៉ុណ្ណឹងសិនព្រោះមិនអីដែរពេលព្រឹកហ្នឹងឯងទិញធោះសោតឲ្យវាចេះឲ្យវាចាំទៅនេះពេលទៅនេះនេះទៅណែមើលបោះសម្រាមបោះអីចឹងទៅរបៀបរស់នៅណារួមជាមួយគ្នាសាមគ្គីគ្នាអីកុំចូលចិត្តអារឿងឆ្លោះអារឿងនិយាយទេនិឆានតថាអារឿងវែកញែកជុំគ្នាតែស្គរតែស្គរអីកុំសើអារឿងហ្នឹងតែស្គរយូរយូរហ្នឹងជុំគ្នាយូរយូរជជែកវែកញែកចុះឡើងចុះឡើងហ្នឹងយូរយូរហ្នឹងបានតែចំនួនហ្នឹងឯងអត់មានអីប្រមាណទេណាបានតែចំនួនហ្នឹងយូរយូរទៅលែងគោរពគ្នាលែងហៅគ្នាលោកម្ចាស់លោកម្ចាស់យូរយូរចេញទៅលោកនេះលោកនោះអង្គនេះអង្គនោះអង្គនេះអង្គនោះពេលខ្លះនិយាយដោយសមគួរពេលខ្លះទៅនិយាយអត់គោរពហ្នឹងណានិយាយអត់គោរពអញ្ចឹងយើងត្រូវចេះគោរពចេះកោតក្រែងគ្នាពីព្រោះយើងជាអ្នកមានសិលណែតែព្រះអង្គសម្ដែងភិក្ខុទាំងឡាយក្នុងសាសនានេះណែជាអ្នកមានសិលតែនៅក្នុងសារានិធមជាអ្នកមានសិលស្មើគ្នាមានសិលដូចគ្នាអត់មានអំណាខុសគ្នាទេសាមណេរទៅលោកសិល10ដូចគ្នាចឹងទៅសិល10សិលដល់តនកម្មដល់លាសញ្ញាកៈដល់ចឹងទៅស្មើស្មើអង្គស្មើគ្នាអត់មានអង្គខ្លះដាច់អង្គខ្លះធ្លុះអង្គខ្លះប្រុសពពាល
អត់មានចិត្តទេគឺយើងមានសិលឯដូចគ្នាសិល10ហ្នឹងសិល10លោករាប់រាប់អស់ហ្នឹងសិល10មើលបងភីឡើងរាប់សិល10ហ្នឹងសិល10មានអីខ្លះសិល10អីសង្ហាបន្តំលោកឯងចង់ភ្លេចមិនហ្នឹងអើសង្ហាបន្តំនិយាយចង់ភ្លេចមិនសូនរងថ្ងៃទី1ស្អីទី2ស្អីមើលឡើងឆ្លើយមើលឆ្លើយលឺលឺមកចុះឲ្យឡើងមកឆ្លើយឡើងមកសូត្រតាមអីទេបានលោកចាំអញ្ចឹងល្អហើយវាគេឲ្យឡើងមកឆ្លើយយើងទី1មិនសម្រាប់សាទី2មិនទួចត្រប់គេណាទី3មិនប្រព្រឹត្តខុសក្នុងអាប្រុមចរិយាគឺមិនឆែកនៅមេធនធមទី4មិនពលពីកុហកទី5មិនបរិភោគទឹកស្រងវិញទី6មិនបរិភោគនៅពុជនីហាពុជនីហាហាកកាលកុពេលទី7អីគេមិនរួមមិនជ្រៀងទី8មិនប្រដាប់តតែទី9ទីសនាសនៈអង្គុយឬបដេញទៅទីសនាសនៈដល់ពុហុប្រមាណនឹងទីសនាសនៈដល់ប្រសើរទីម៉ាទីទី10ទី10មិនទទួលកាន់យើងនៅមាន
ឯងឬប្រើអ្នកដទៃដែលគេមិនបានប្រវាណាសំគួរនឹងណាមិនត្រូវត្រេកអរអានេះគឺគេចង់ឲ្យយើងឆ្លើយគេមិនឲ្យយើងសូត្រទេគេឲ្យយើងសូត្របានយើងមិនសូត្រគេឲ្យយើងឆ្លើយយើងឆ្លើយយើងសំនួរណាចឹងហ្នឹងគឺរបៀបយើងរស់នៅឲ្យមានសីលធម៌ក្នុងខ្លួនចឹងយើងគ្រប់ព្រះអង្គត្រូវមានសីលធម៌ក្នុងខ្លួនគ្រប់ព្រះអង្គហ្នឹងបានយើងរស់នៅជាមួយអង្គតីជុំវិញខ្លួនយើងហ្នឹងមានសេចក្តីសុខអត់ឈ្លោះគ្នាទេអត់វិវាទគ្នាទេណាអត់ប្រពួតអត់ប្រកាន់គ្នាទេអត់សម្លឹងទោសគ្នាដោយបការៈផ្សេងផ្សេងក៏អត់ដែររស់នៅសុខសប្បាយក្នុងនាមជាបព្វជិតក្នុងនាមជាអ្នកបួសដែលមានមេត្តាធម៌ដែលមានករុណាធម៌ណាដែលមានឧបតិតាធម៌មានឧបេក្ខាធម៌ជាអ្នកជំរួមកាយជំរួមវាចារហូតដល់ជំរួមដល់ផ្លូវចិត្តទៀតណាសមាធិសិក្សាសិក្ខាបទទុបីតូចក្តីធំក្តីជាភិក្ខុល្អជាសាមណេរល្អមានគុណធម៌គ្រប់ព្រះអង្គគ្រប់គ្នាណាធ្វើខ្លួនយើងឲ្យទៅជាបុគ្គលជាទីភ្ញាក់ទៀតរបស់ពុទ្ធបរិស័ទណាណាគេបូជាតិចតួចប៉ុន្តែបានផលច្រើនបានអានិសង្ខច្រើនណាអីថ្ងៃមុនយើងកត់ចេតតើរឿងអង្គសង្ខាបុត្រណាសង្ខាបុត្រហ្នឹងមានអង្គ3គឺឧច្ចាសយនៈមហាសយៈណាទីដេកឬទីអង្គុយតពោះពោះប្រមាណនិងទីសេនាសនៈដ៏ប្រសើរទីដេកទីអង្គុយដ៏ប្រសើរដ៏ប្រសើរទី2បរិភោគកិច្ចចិត្តតាំងតាំងគិតនឹងដេកឬអង្គុយទី3បរិភោគកតរណាបានដេកឬអង្គុយគ្រប់អង្គទាំង3ហ្នឹងត្រូវទោះអត់ត្រូវណាគ្រប់អង្គទាំង3ហ្នឹងគឺត្រូវទោះហើយញាតិញោមក៏តែកសល់ទៅនឹងហើយប៉ុន្តែអង្គអ្វីដែលយើងរៀនហ្នឹងគឺគុណចាស់ត្រូវចាំថាអ្វីដែលយើងរៀនហ្នឹងយើងរៀនតកតើរឿងសង្ខារបស់ញាតិញោមទេសំខាន់គឺតកតើនឹងញាតិញោមក៏បានសក់បានសិកាអ្នកសមាធិសង្ខារបស់8ណាក៏ប៉ុន្តែនៅក្នុងសង្ខារបស់ញាតិញោមនឹងវាលាយរបស់យើងនឹងវានៅក្នុងនឹងដែរអញ្ចឹងទៅបានកន្លែងខ្លះទៅកណ្ដាលនឹងក៏បន្ថែមមកវាច្រើនតិចមកព្រោះវាខ្លះទៅកន្លែងខ្លះនឹងគឺវាលាយសម្រាប់យើងនឹងដែរណាហើយយើងសិក្សាទៅក៏អត់មានទោះអត់មានខុសអីដែរព្រោះយើងត្រូវចេះទាំងអស់ចេះទាំងវិន័យរបស់ខ្លួនឯងផងជាងចេះទាំងវិន័យរបស់ប្រព័ន្ធទាំងផងណាចេះសពគ្រប់បែបប្រការណាពីណាគេបោះនៅក្រៅហ្នឹងហើយអាពេលគេរៀនគេសូត្រឯងទៅបោះទៅហើយគាត់ឈប់ចូលកសែចូលអីណាតែលោកភីប្រាប់អាពេលល្ងាចបានគេបោះអាពេលហ្នឹងពេលគេរៀនគេសូត្រហើយចូលកសែចូលអីណាស់ដូច្នេះគឺយើងត្រូវសិក្សាត្រូវស្វែងយល់
នេះគេមានពេលមានវេលារបស់គេដល់ពេលយើងអត់ដឹងពេលវេលាមកយ៉ាងខុសគេខុសឯងណាហើយលើយើងយកបិទយកសុភ័យមកបោសម្រាមបាត់ទ្វារបាត់ទ្វារបាត់អួយនេះខ្លងបាត់ទ្វារបាត់អួយបាត់បាត់ភ្លើងលោតបាត់ភ្លើងបាត់ទ្វារបាត់អួយចិត្តណាយមើលនេះយកបិទយកសុភ័យមកតោះអាណាបច្ចនិកណាតោះបិទហោតើដឹងហ៎អាណាបច្ចនិកដាក់ផ្ដាំបន្ទាត់ណាអាកប់ប្រហែល4 5ស្ថានបត់ឯងលោកនៅក្សួរគេទៀតអាណាបច្ចនិកប្រែថាម៉េចអាណាបច្ចនិកណាមិនបានដឹងលោកឯងបើកមើលសភៅខាងក្រោយមើលអស់លោកអពីរៀនឲ្យអត់អត់យកចិត្តទុកដាក់ហ្នឹងឯងដឹងបានថាឥឡូវណាគាត់តាហើយហេតុតែមិនត្រូវទោសដល់មកឆ្លើយទៅប្រទេសតែប្រដាស់អញ្ចឹងអានឹងបានថា3ម៉ែត្រចាំស្មៅណាពេលរៀននៅខាងក្រោយមានកកូកតៃដែលបើលោកមិនយកចិត្តទុកដាក់រៀនរួចទៅមុខបាត់អាណាបច្ចនិកប្រែថាម៉េចហេតុតែមិនត្រូវទោសណាកត់ទៅហេតុតែមិនត្រូវទោសមានច្រើនពេកអញ្ចឹងទៅពិបាកដែរពេល8ហេតុដែលមិនត្រូវទោះមាន8យ៉ាងច្រើនក្នុង3ដកមានមិនច្រើនដល់ម្លឹងទេ3ដកនេះ4ទេដល់លេខ4មានប្រមាណបើមាន5ដល់មានដល់នេះក្រោយមានកាត់អរិសិតចាប់5តាមក្រោយចាប់អានមកបីដល់តាមក្រោយអណ្ណាបច្ចនិកហេតុដែលមិនត្រូវទោះមាន8យ៉ាងរួចទៅដាក់លេខ1មកដាក់បិទ Q ចុះសេបិទ Q ចុះព្រោះអត់មានបល័យទេប្រែសុទ្ធ1ដេកឬអង្គុយដេកឬអង្គុយដ
លើក្រែឬតាន់ដែរដេកឬអង្គុយលើក្រែឬតាន់ដេកឬអង្គុយលើក្រែឬតាំងដកភ្លៀនតិចមកដែលមានជើងកំពស់ដែលមានជើងកំពស់ត្រឹម8ធ្នូដែលមានជើងកំពស់ត្រឹម8ធ្នូ8ធ្នូណាគេណា8ធ្នូព្រះសុខសង្គួនដេកឬអង្គុយលើក្រែឬតាំងដកភ្លៀនដែលមានជើងកំពស់ត្រឹម8ធ្នូព្រះសង្គួនសរសេរមកព្រះសង្គួនសពគួរសរសេរសតអសរៈអុកកនឹងតណា8ធ្នាប់ព្រះសពគួរព្រួយណាដកឃ្លានតិចមកឬថយចុះជាងនោះឬថយចុះជាងនោះហើយចុះជាងនោះឬថយចុះជាងនោះខណ្ឌត្រូវទេអានាបច្ចិនិកណាហេតុដែលមិនត្រូវទោសមាន6អើដែលពុំ8យ៉ាងមួយដេកឬអង្គុយលើក្រែឬតាំងដែលមានជើងកំពស់ត្រឹម8ធ្នូព្រះសង្គួនឬថយចុះជាងនោះខណ្ឌ2បានដេកឬបានក្រែច្រឡំបានដេកបានក្រែឬតាំងបានក្រែឬតាំងបានក្រែហ្នឹងបានរបស់ស្អីគេឲ្យមកគេប្រគេនហ្នឹងបានក្រែឬតាំងដែលអ្នកដតីបានក្រែឬតាំងណ
ណាបានក្រែឬតាំងដែលអ្នកដតីដតីសរសេរដហើយតើដាក់ស្រអីមកអត់មានលេខ8ទេដតីនោះណាអត់មានអស្តាពីលើទេដចម្រើនដបឧត្តមឧត្តមអានឹងបានមានអស្តាពីលើរួចហើយដែលអ្នកតន្ត្រីធ្វើឲ្យកន្លងធ្វើឲ្យកន្លងហួសប្រមាណដែលអ្នកតន្ត្រីធ្វើឲ្យកន្លងហួសប្រមាណតែអ្នកតន្ត្រីធ្វើឲ្យកន្លងហួសប្រមាណរួចហើយដល់ឃ្លៀនហើយយកមកកាត់ចេញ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 ឲ្យហើយយកមកកាត់ចេញដាច់ចោលដាច់ទាំងហើមហើយទៅតាមហ្នឹងហើយយកមកកាត់ចេញរួចនៅហ៎ឲ្យត្រូវនឹងប្រមាណឲ្យត្រូវនឹងប្រមាណឲ្យត្រូវជាប់ជាប់ចេញអត់រួចកាសប៉ុណ្ណានឹងចេះដើរពេលលៀនរៀនសូត្រឲ្យត្រូវនឹងប្រមាណរួចនៅហើយក្តីណា
ជាប់គ្នាមកឲ្យត្រូវនឹងប្រមាណក្តីបាត់មិនកណាទៅណារងទៅនេះណាម៉ែនេះបិឃីវឲ្យត្រូវនឹងប្រមាណក្តីដល់ clear ជីកកទៅក្នុងផែនដីក៏ជីកកអត់វិញនៅពីមុខនេះជីកកឲ្យត្រូវនឹងប្រមាណជីកកទៅផែនដីជីកកទៅក្នុងផែនដីជីកកទៅជីកកប់ទៅក្នុងផែនដីកំបងសកំហើយនៅសល់ត្រឹមល្មមប្រមាណក្តីឲ្យនៅសល់ត្រឹមល្មមប្រមាណក្តីឲ្យនៅសល់ត្រឹមល្មមប្រមាណក្តីវិញនៅលោកចេះតមាត់តច្រើនពេកអញ្ចឹងទៅស្ដាប់អាណាស្ដាប់តាមលោកម្អងមាត់មួយម៉ាត់ម្អងមាត់មួយម៉ាត់ទៅពេលសរសេរនឹងទៀងស្ដាប់អ្នកអានហើយវាផ្សេងហើយគេសរសេរអសហឲ្យគេឲ្យពេញតួមកអោមកឲ្យជាងយកជីកកប់ទៅក្នុងផែនដីឲ្យនៅសល់ត្រឹមល្មមប្រមាណក្តីដកឃ្លាធ្វើឲ្យជារៀនក្តីធ្វើឲ្យជារៀនក្តីរៀនរដាក់ស្រអាស្រីតូចនឹងដល់ធ្វើឲ្យទៅជារៀនក្តីខាងណាទៀងទី2ឡើងវិញបានក្រែឬតាំងដែលអ្នកដតីធ្វើឲ្យកន្លងហួសប្រមាណបើបានក្រែតែគេធ្វើឲ្យកន្លងហួសប្រមាណហើយយកមកធ្វើមិនហើយយកមកកាត់ចេញឲ្យត្រូវនឹងប្រមាណក្តីជីកកប់ទៅក្នុងផែនដីឲ្យនៅសល់ត្រឹមល្មមប្រមាណក្តីធ្វើឲ្យជា
រៀនក្តីខាន់ទី3ដេកឬអង្គុយលើក្រែណាដេកឬអង្គុយលើក្រែចាំបាត់ទៅណាដេកឬអង្គុយលើក្រែដែលមានអង្គ7ដេកឬអង្គុយលើក្រែដែលមានអង្គ7សូម្បីជើងពោះពោះប្រមាណដល់ទៀតតិចមកសូម្បីមានជើងពោះពោះប្រមាណក្រែអង្គ7ណាដេកឬអង្គុយលើក្រែដែលមានជើងដែលមានអង្គ7ដកលាសំបីមានជើងពូពូប្រមាណរួចនៅបើករង្វង់ក្រចកបើករង្វង់ក្រចកធ្វើអីសេសេអីគេសេណាក្រែងលោលោកហ្នឹងមិនយល់ក្រែអង្គ7ហ្នឹងស្អីយល់អត់បានជាគេបើករង្វង់ក្រចកហ្នឹងរង្វង់ក្រចកហ្នឹងគឺដើម្បីពន្យល់អស់លោកតើស្អីទៅក្រែអង្គ7ហ្នឹងក្រែយ៉ាងម៉េចក្រែដែលមានបង្អែក1ក្រែដែលមានបងឯក1បងឯកសរសេរបងើជើងកអេងើជើងអស្រអែនឹងកបងឯក1ក្រែដែលមានបងឯក1សិលមកខោវត្តសិលមកបានសិលដកឃ្លាដកឃ្លាតិចទេអ្នកដៃ2អ្នកដៃសរសេរផើជំនោមស្រអ៊ីមិនថាស្រអាណាកបន្តដៃដល់ស្អីមកអ្នកដៃ